ជាប្រិមរបស់ MyTV ទាំងអស់ដែលកំពុងទទួលស្នាជួយកម្មវិធីម្អែរបស់នេះនៅក្នុងសប្តាហ៍ថ្មីនេះហើយខ្ញុំគណៈទីនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺ iSway មួយវិញទៀតក៏សូមថ្លែងអរគុណដល់ទីបូទិកដែលបានមកជួយទីតាំងខុសសម្រាប់សប្តាហ៍នេះផងដែរទីគឺជាឈ្មោះខ្មែរមួយដែលផ្ដើមចេញពីចាស់មេរីដោសសភាជាពិសេសចារ្យសម្បត្តិខ្លីធ្នូយ៉ាងណាមិញសម្រាប់កម្មវិធីរបស់យើងក្នុងសប្តាហ៍នេះក៏មានការប្រកបតម្រៀនពីសិល្បៈការនីពីរផងដែរដែលពោពេញទៅដោយរសជាតិសសភាជាពិសេសគឺមានទឹកកសាលនៅក្នុងការសម្ដែងសិល្បៈយ៉ាងច្រើនចាប់ថាពួកគាត់ជាណានៅពេលនេះគឺជាចំណុចមានខ្ញុំទាំងអស់គ្នាដូចតទៅជាសួរទាំងអ្នកសិល្បៈចាជាសួរទាំងអ្នកបិណ្ឌាចាយ៉ាងណាដែរសុខទុក្ខចាពួកនេះខ្ញុំគឺសុខទុក្ខធម្មតាមិនមានដែរមកចាមិនដឹងទេវាឡើងតែជាមូលអត់ទេធម្មតាធម្មតាចាលីដាវិញគឺថាបានថែរីស្រលូនឲ្យឃើញផតសោះថតដែរមិនតែមើលដឹងមើលដឹងហ៎គេចេះលេងឲ្យលេងណាអត់បាក់ពេលអត់ទេលាក់លេងងឹតងឹតលេងងឹតចាហើយដឹងគេហៅមកធ្វើអីអនអរគុណសំភារវិញថ្ងៃមកញ៉ាំទឹកផ្លែឈើចាអាចញ៉ាំសិតបានដើម្បីចាំបន្ធូរបន្ថយចាភាពតានតឹងចាហើយយ៉ាងមិនដែររសជាតិនៅក្នុងសន្តិភាពទីបតិចនៅពេលដែលចូលមកដល់អារម្មណ៍មិនដែរអឺទៅចូលម្ដងមានអារម្មណ៍ថាស្រស់ខ្លាហើយហៀងផ្លែកហើយមកបតែងវាវិញខ្មែរខ្មែរចាចាគឺគាត់សម្ដែងលោករចនាបថរបស់ខ្មែរតែម្ដងជាពិសេសគឺឈ្មោះទៀងដែលដាក់ស្រង់ជើងពីរឿងទំទាដែលជារឿងសាច់រឿងរបស់ខ្មែរបើយើងស្គាល់ខ្ញុំស្អាតពីទៀងអញ្ចឹងហ៎ទៀងសម័យមុនមិនត្រឹងហ៎ទៀងសម័យមុនមុខជិះចាមកមុខជិះអត់អត់ទៅណាមិញងាកចូលរកកម្មវិធីបងនេះគេបីម្ដងគេណានីតាមួយរយៈចុងក្រោយនេះគឺមានភាពអមមានយ៉ាងច្រើនតាមការសង្កេតរបស់នេះខ្ញុំគឺជាពិសេសគឺបានសង្កត់ទៅលើការបង្កើតវីដេអូឃ្លីប YouTube មានតែរបៀប make up ចាចង់សួរថាមូលហេតុអីទៅជំរុញអានីតាធ្វើបែបនេះតាមពិតតែនិយាយអត់លាក់បាំងអីចង់ថតយូរហីតែគ្រាន់ថាអឺអត់មានអ្នកថតឲ្យចឹងតែមានអ្នកថតឲ្យឥឡូវក៏អត់មានអ្នកថតឲ្យដែរហើយថតខ្លួនឯងតែស្រឡាញ់ពេកហើយណាមួយចង់ធ្វើអ្វីដែលផ្លែកៗឲ្យវាថាអឺអ្នកដែលចេះតិចបរិញ្ញាអត់ចេះសោះចឹងហើយតែពេលចឹងមានបងប្អូនក៏ដូចជាមិត្តយុវវ័យមួយចំនួនគាត់បានជួយចឹងទៅខ្ញុំក៏វាថាចង់ចែកលែកពីបាត់ផ្សោតក៏ដូចជាអ្វីដែលមាននៅខ្លួនយើងចង់ឲ្យពួកគាត់ដឹងហើយក៏ដូចជាយល់ពីការពាក់ពាក់ហើយរបស់ឆ្នៃអីតិចតិចរបស់ខ្មែរយើងអីចឹងជាកម្មាដូចជាអីចឹងចង់ចែកជូនដល់ពួកគាត់ចាចំណុចនេះគឺជាគោលបំណងតាំងពីយូរណាស់មកហើយចាចាហើយនៅក្នុងការបង្កើតនេះតើតើគិតថាវានឹងជួយឲ្យអ្នកតានឹងមានភាពល្បីល្បាញក៏ដូចជាមានការចាប់អារម្មណ៍ទស្សនៈប្រិមិត្តទស្សនិកជនទេអឺអត់បានពឹងពឹងទុកទេពឹងទុកថាបងប្អូនគាត់ចូលចិត្តក៏ដូចជាគាត់ពេញចិត្តនៅអ្វីដែលយើងបានធ្វើឯងក៏ប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំចង់បានចែកដឹងម្លែក៏ដូចជាការបបផ្សោតរបស់ខ្ញុំតខ្លួនហ្នឹងជួយចែកជូនដល់ពួកគាត់ប៉ុន្តែនៅពេលដែលខ្ញុំបានធ្វើវីដេអូម៉ាននឹងមកនិយាយមុនចូលឆ្នាំអីចឹងមកគាត់និយាយថាមិត្តយុវវ័យពីច្រើនគាត់ចូលចិត្តហើយអត់បានប្រើកម្លាំងច្រើនមែនទេគេសុខចិត្តចាចាគេថាយើងមានទទួលផលបានច្រើនពីការបង្កើតឃ្លីបវីដេអូរបស់យើងចាចឹងដល់លីដាវិញនៅភ្នាក់របស់យើងក៏បានបង្កើតវីដេអូឃ្លីបតាក់ទងជាមួយកម្លាំងឬក៏ make up ចឹងលីដាចាំបង្កើតវីដេអូឃ្លីបដែលតាក់ទងជាមួយអ្វីដែលជាចំណងជាមួយចិត្តរបស់យើងទេអឺសម្រាប់ខ្ញុំអត់តមានកម្រងទេប៉ុន្តែមួយរយៈនេះគឺកំពុងតែលម្អជាមួយនឹងការងារថតរឿងអូចាតែដែលជារឿងដុំដែលរឿងទី1គឺរឿងបកតោចម្លែកនិងរឿងមួយទៀតរឿងថតគឺរឿងគ្មានអ្នកអញ្ជើញគ្មានអ្នកអញ្ជើញចាចាចាយកជើងគេអញ្ជើញអត់អីគេអញ្ជើញហើយគេអញ្ជើញខ្ញុំមានលីដាគាត់ល្បីមែនខ្លាំងមែនទែននៅក្នុងរឿងស្បែកគង់ដែលគាត់នោះគឺមានការភ័យផ្អើលនៅពេលដែលលីដាថតបែបស៊ីស៊ីចុះតើសុខថារឿង2ទៀតដែលគេមិនថតមានលក្ខណៈបែបស៊ីស៊ីដែរទេអឺរឿង1រឿងបកតោចម្លែកគេនិយាយពីក្បាច់គុនអត់មានសិក្សាយទៅផងតែក្បិនហើយនឹងបង្កអត់ខ្មែរធម្មតាតែរឿងទី2រឿងមួយទៀតគឺអាចមានសិក្សាអាចតែសិក្សាប្រហែលអត់ប្រាប់បានទេណាចានិយាយទៅចង់ឲ្យសិក្សាជនតាមដានមិនតែសង្ឃឹមថាទស្សនិកជនគាត់គាត់មានគមត្រូលនៅថ្មីគឺបីខាងរឿងនេះជាមានភាពសិក្សាប៉ុន្តែនៅក្នុងសាច់រឿងនិយាយទៅចង់បានន័យថាសិល្បៈគឺមានបកបែកតាមលក្ខណៈមានទាំងធៀបទាំងសិក្សា slow ទៅយ៉ាងហ្នឹងមិនហើយថាគឺការសម្ដែងចា៎ហើយបើថាប្រពៃណីរបស់ខ្មែរយើងគឺនៅតែកាន់ទម្រង់ទម្លាប់ដដែលចា៎ត្រឹមត្រូវគឺថាមួយរយៈដែលយើងឆ្លងកាត់សិល្បៈជាពិសេសនៅពេលយើងថតសាច់រឿងឬដែលធ្វើឲ្យ
សិកជនឬជាមហាជនក៏ចាប់អរនៅពេលដែលលីដាផុសស៊ីក្នុងរឿងស្បែកគង់ណាអញ្ចឹងនៅពេលហ្នឹងក៏លីដាអាចចាត់ថាជាតារាមួយដូចនៅស៊ីស៊ីដែរអារម្មណ៍ពេលហ្នឹងមានអារម្មណ៍ថាមិនចូលចិត្តទេឬក៏យើងទទួលយកពាក្យរិះគន់របស់គាត់ដាក់ក្នុងចិត្តដើម្បីស្ថាបនាឬក៏គាត់ថាអត់មានបញ្ហាអីទេសម្រាប់ខ្ញុំស្ដាប់ពាក្យរិះគន់របស់ពួកគាត់ចា៎ដើម្បីយកមកស្ថាបនាខ្លួនឯងហើយយើងគាត់ថាយើងនៅក្រោយពីមានរសិទ្ធិទៀតមែននៅក្រោយចូលមកនៅក្រោយទៀតបន្តែយ៉ាងគេថាញញឹមបន្តែយ៉ាងគេថាញញឹមចាំឲ្យគេយើងមកថាយើងនឹងធ្វើជាលក្ខណៈសិក្សាបែបជាសិល្បៈមិនមែនជាប្រភេទអាហារចាត្រង់ត្រូវព្រោះថាទស្សនជនដូចជាមិនយុវ័យមួយចំនួនទៅខ្លះក៏គាត់នៅមានកម្រិតថាអភិរិយដែរមិនមែនថាគាត់យុវ័យមានស៊ីស៊ីទៅក៏សប្បាយទេណាតែគាត់នៅមានកម្រិតដូចគាត់ព្រោះថាគាត់អត់ទាន់បានយល់ច្បាស់ពីចាអ្នកសិល្បៈយ៉ាងណាទេថាអ្នកសិល្បៈមួយនោះគាត់មានអតិចរិតក៏ដូចជាមានភាពយូនិកផងគាត់មួយចាត្រង់ត្រូវពីដែរអូលីដាគឺគាត់សម្ដែងភាពសិក្សាស្អាតសិក្សាហើយពួកគាត់បានមើលទៅរៀបចំណែនេះចឹងហើយថាគាត់បានសម្ដែងដល់ហើយបានថាគាត់បានដល់គាត់មានដងផងគាត់ថាភាពសិក្សាផងចាយើងគឺជិះទៅកាសនេះចំណែណាចាតែគឺអ្វីដែលគាត់មានហ្នឹងគឺល្អមែនទេចាទស្សនិកជនអ្នកណាចង់ធ្វើសិក្សាក៏ធ្វើបានដែរបានទេធ្វើសិក្សាអីខ្ញុំធ្វើមិនចាចឹងហើយអឺតាដឹងថាគេថាខ្លួនឯងស្អាតបែបមិនអនខ្ញុំស្អាតតែសុភាពគាត់ខ្ញុំឃើញគាត់ស្អាតវាសុភាពរបៀបខ្មែរឬខ្មែរចាពិសេសគឺជាមួយនឹងកម្រាលរបស់គាត់ចាអរគុណចាអរគុណកញ្ញាក៏ជាមិត្តយុវទាំងអស់ជាទីមេត្រីលោកអ្នកបានសម្ដាប់ជាមួយនឹងគេសន្តានាចាសប្បាយសប្បាយតើតើជាមួយនឹងការងារសិល្បៈរបស់អ្នកទាំងពីរនេះខ្ញុំនឹងបន្តសម្ដែងជាច្រើនទៀតក្នុងវគ្គទី2នៅពេលនេះអនុញ្ញាតសម្រាប់